គេដូចកាលពី20ឆ្នាំមុនបេះបតែម្ដងហើយស្ទើរតែក្មេងជាងកាលពីមុនទៅទៀតពុកចៅរំឃើញថាអ្នកសាវិញមិនអោយចាស់មានឥទ្ធិពលខ្លាំងណាស់ខ្លាំងមែនទែនកាលពី200ឆ្នាំមុនទៀនឈៀកគេធ្វើបានហើយគេបានធ្វើបានជុនអីប្រកាសជាធ្វើបានដែរពុកប្រកាសជាពុកប្រកាសជាអាចធ្វើបានដូចគេពុកប្រកាសជាអាចធ្វើបានមើលទៅឆ្នាំរាសាវ័យមិនអោយចាស់គឺជាក្តីសម័យសម័យរបស់មនុស្សទាំងពូនសំបីតែជុនអីដែលធម្មតាតាំងខ្លួនជាអ្នកថ្លៃថ្នូរនោះក៏មិនដល់ឡាយពីគេដែរក្រាបទូលមានមនុស្សប្រមាណអ្នកដើម្បីរឿងនេះបាយមិននឹកទឹកក៏មិនស្រេកចង់បានសឹងស្លាប់តើហើយមានតែត្រង់មួយអង្គុណដែលមានផលវាសនាខ្លាយទៅជាមនុស្សវ័យក្មេងជារៀងរហូតប្រសពនិយាយណាព្រះមហាសត្យនីទូលបង្គំមិនយល់សោះបើត្រង់បាននៅអ្វីដែលត្រង់ត្រូវការហើយហេតុអីក៏នៅមានប្រតិកម្មចុកទុកដាក់នឹងការស្រាវជ្រាវរបស់ឈុនអ៊ីហើយនៅមានទៀតតើកញ្ចាស់ដែលនៅក្នុងគុកនោះលែងមានតម្លៃអ្វីទៀតហើយសម្រាប់ការកញ្ចាស់នោះចោលគ្មានផលប្រយោជន៍ចំពោះយើងទេចាប់អារម្មណ៍ពីការស្រាវជ្រាវរបស់ឈុនអ៊ីក៏គ្មានផលអាក្រក់ចំពោះយើងដែរឯងក៏មើលងាយលើតម្លៃពីអ្នកនោះឲ្យសោះទូលបង្គំដឹងហើយត្រង់យ៉ាងម៉េចហើយឆាប់ឡើងឆាប់ឡើងឆាប់ឡើងឆាប់ដូរតែយិនសិនឲ្យត្រង់មកពេញទៀតមកអាកទួតឆាំងស្កោកទួតឆាំងស្កោសំជើយសំជើយអាណំប៉ាណំប៉ាណំប៉ាក្តៅក្តៅណំប៉ាក្តៅក្តៅសំជើយស្អីក៏មានដែរសំលោកពូទិញតាមម្ដងជួយមិនស្រីដល់ស្រស់ស្អាតរបស់លោកពូតែអាជីពូអត់មានមិនស្រីទេគាត់នោះមិនបានទេអ្នកមីងឲ្យលោកពូទិញផ្កាជូនអ្នកមីងម្ដងទៅអញច្រឡំមនុស្សហើយមីងមិនមែនឯណាលោកពូលោកពូទិញជូនអ្នកមីងទៅទិញតែលោកពូអញ្ចឹងហ៎នេះចុះទៅអរគុណអ្នកមីងការរបស់អ្នកមីងអរគុណលោកហើយអេអេនេះនាងយើងដូចធ្លាប់ជួបគ្នានៅកន្លែងណាម្ដងមែនទេអូកាលពីមុនគេចាប់ស្រីស្រីចូលរាជវាំងលោកជាអ្នកជួយខ្ញុំហើយថែមទាំងប្រាប់ខ្ញុំឲ្យឆាប់ទៅផ្ទះវិញអញ្ចឹងបានដូចធ្លាប់ស្គាល់ត្រូវហើយបានជួបអ្នកប្រុសទៀតទុកថាជានិស័យហើយមាននិស័យមើលទៅរៀងរបស់នាងគឺមិនដូចជាអ្នកនៅទីនេះទេខ្ញុំមិនដឹងថាខ្ញុំអាចទុកថាជាអ្នកនៅទីនេះឬក៏មិនអាចនិយាយរួមខ្ញុំដើរគ្រប់ទីកន្លែងដើរគ្រប់ទីកន្លែងខ្ញុំគ្មានញាតិសន្តានហើយក៏គ្មានមិត្តភក្តិដែរគឺមានតែខ្លួនមួយប៉ុណ្ណោះអញ្ចឹងត្រូវប្រញាប់ខ្លួនតិចផងណាហេតុអីទៅអូខ្ញុំគ្មានកម្រិតអីផ្សេងទេខ្ញុំចង់និយាយថាស្រីដែលនៅក្មេងហើយមានរូបសម្បត្តិស្អាតដូចជានាងអញ្ចឹងមកដើរនៅខាងក្រៅតែម្នាក់ឯងទោះតែប្រញាប់គ្រប់ជំហានជួបគ្នាដោយចៃដន្យមិននឹកស្មានថាលោកយកចិត្តទុកដាក់នឹងខ្ញុំដល់ម្លឹងសោះខ្ញុំអត់មានកម្រិតផ្សេងទេ
ប៉ុន្តែអ្នកប្រុសរំលឹកឲ្យខ្ញុំប្រយ័ត្នខ្ញុំក៏ចង់រំលឹកអ្នកប្រុសវិញដែរអ្នកប្រុសត្រូវប្រយ័ត្នខ្លួនផងប្រយ័ត្នខ្លួនបានន័យថាម៉េចជឿថាខ្ញុំចេះទស្សន៍ទាយដែរទេមករយៈនេះអ្នកប្រុសមានគ្រោះថ្នាក់ម្យ៉ាងទៀតគ្រោះថ្នាក់នឹងមនុស្សដែលអ្នកប្រុសចិត្តស្និទ្ធជាងគេត្រូវប្រយ័ត្នឲ្យមែនទេណាអរគុណដែលអ្នកប្រុសបានជួយផ្កាខ្ញុំថ្ងៃក្រោយជួបគ្នាគឺជាសសរស្មារតីរបស់ពួកយើងលោកគ្រូគឺកុំរំលងមិនសោះដល់លោកគ្រូណាលោកគ្រូមិនគិតគូរដល់ខ្លួនឯងក៏ត្រូវគិតគូររបស់ប្អូនសញ្ញាដែររងទុកនៅលើលោកនេះដែរមិនថាប្រុសឬស្រីក្មេងចាស់នោះទេគឺសុទ្ធតែជាមនុស្សទាំងអស់ឲ្យតែមនុស្សប្រកបជាមានពេលឈឺហើយមានពេលជាពួកគេគឺត្រូវការលោកគ្រូត្រូវឲ្យពេទ្យទេវតាព្យាបាលជំងឺគេហើយបើសិនជាលោកគ្រូរលំទៅមនុស្សលើលោកនេះស្លាប់ទាំងអស់នៅក្នុងពេលឆាប់ឆាប់នេះមិនខាននោះទេឲ្យតែលោកគ្រូនឹងស្ដាប់លើដែរទេលោកគ្រូនៅយ៉ាមិនអត់អីទេចង់បាយបងកាន់ទៅអីយ៉ាអើយបុកធ្វើយ៉ាងនេះមិនមែនជាមិនជាបាយទេគាត់ធ្វើយ៉ាងនេះមិននឹងក្រៅគង់តែខុសសុខភាពខ្លួនឯងជាមិនខានគាត់មិនគិតគូរដល់ខ្លួនឯងគាត់ក៏គាត់តែគិតគូរដល់បងប្អូនរួមជាតិដែលរងទុក្ខនៅលើលោកនេះផងតែចែកដានបបែទេវតាឈុនអ៊ីរលំនងអញ្ចឹងអ្នកនៅលើលោកនេះទាំងអស់គ្នាធ្វើយ៉ាងម៉េចទៅអើយចាំមែនហើយមិនបានជាអញ្ចឹងទេពេញពេញអ្វីដែលនាងនិយាយអមិនក៏ដូចជាពាក្យដែលខ្ញុំនិយាយមិនបាញ់មិនម៉េះមានឯណាអាໃນប្រហាប់ប្រហែលគ្នាទេហើយមិនមិននាងហ៊ានវាយក្បាលខ្ញុំផងចាំមែនធ្វើឲ្យខ្ញុំនេះចិត្តឈួតហើយណែភីឡាអូនជុំបង្ករឿងទៀតទៅមិនក៏អូនចូលចិត្តបង្ករឿងខ្លាំងម្ល៉េះលោកចង្គង់ចាស់អាយ៉ាភីឡាបងស្រីតើមានការអីបើឯងទទួលស្គាល់យើងជាបងស្រីឯងលោកចង្គង់ទៅបងហេតុអីក៏ឲ្យខ្ញុំលោកចង្គង់បងប្រុសដូចឪពុកបងស្រីដូចម្ដាយមិនក៏បងពីនៃឯងមិនបានចាំបងនិយាយតែមើលតើខ្ញុំធ្វើអីខុសឯងធ្វើឲ្យឪពុកឈួតទៅហើយឯងនៅមិនព្រមទទួលកំហុសទៀតទេនៅក្នុងដំណាក់ពេទ្យបងមានមនុស្សឈួតតើមានគេមកព្យាបាលជំងឺដែរទេតើពួកយើងរស់នៅយ៉ាងម៉េចពុកអត់មានឈួតទេម្យ៉ាងទៀតដាក់ទោះជាពុកឈួតក៏គ្មានតាក់ទងនឹងខ្ញុំដែរឯងនៅមិនសារភាពទៀតហើយយើងវាយឯងឲ្យស្លាប់វាយឯងណាអីចឹងឲ្យបានហើយអាយ៉ាបានឲ្យឈប់ប្រារព័ន្ធស្អីទៀតទៅណែលេងទៅថាលេងទៅលេងទៅលេងលេងទៅលេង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 
លេងលេងទៅលេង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 ថាបានហើយបានហើយលេងលេងទៅអូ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 ពួកឯងជាណាមិនក៏លោកចូលក្នុងផ្ទះគេប្តេះប្តាអញ្ចឹងមិនក៏ធ្វើអញ្ចឹងហ៎ភីអូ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 ភីអីភីអីមកណាអូចូលមកបើចង់ជួយជីជុំនេះហើយលឿនសឿនទៅប្រៃភ្នំខ្មៅជួបនឹងយើងទៅតើលោកយើងទៅភីឡាភីឡាភីឡាសាច់បងបងតាមពិតខ្ញុំចង់ជួយភីឡាដែរតែខ្ញុំគិតគិតទៅត្រឡប់មកការពារពួកឯងវិញល្អជាងបិទទ្វារការពារសុវត្ថិភាពឲ្យពួកឯងបានសុខជាងណាមិនត្រូវទេខ្ញុំដូចជាមានអារម្មណ៍ថាពួកគេចាប់មនុស្សខុសហើយទេដឹងខ្ញុំក៏មានអារម្មណ៍អញ្ចឹងដែរអត់តើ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 សៀលសៀលកំស្រៃកំស្រៃចូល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 ចពួកអាចចង្រៃឯងអស់នេះហ៊ានចាប់យើងផងហ៎ពួកឯងចង់ចាប់យើងមែនទេគ្មានផ្លូវទេអញ្ចឹងអូយអូយណាស់ទៅជិះជិះជិះបងបាយចាប់បាយទៅចាប់បាត់ទៅចាប់បាត់ចង់បានប្រាក់អត់មានទេចង់បានជីវិតយើងជឿទៅណាស់ទៅណាស់ទៅយើងជឿជឿមើលមើលណាអាយោបាទតែទៀតសម្លាប់ចោលហ่ะបាត់ចោលកុំសម្លាប់ខ្ញុំកុំសម្លាប់ខ្ញុំពួកលោកកុំបំផ្លាញសម្រស់របស់ខ្ញុំអីយើងឲ្យអ្នកឯងខំទៀតអីលោកដល់ទេមកអាឡូឡូលោកមិនតបយើងចាប់គេបានហើយសកម្មភាពក្នុងពេលនេះនៅតែអនុវត្តដដែលមែនទេយប់នេះយើងចែកគ្នាពីផ្លូវចាំបាច់ត្រូវតែកំចាត់អំណាចអ្នកប្រតិបត្តិឲ្យតិចទើបបានបាទតើយើងទៅទៅភីអ៊ីងភីអ៊ីងឯងមិនពិចារណាទៀតទេអីរឿងជួយគេមានអីគួរពិចារណាទេគេបានច្បាស់ណាគេគឺជាបងស្រីរបស់ឯងណាភីអ៊ីងគាត់ជាបងស្រីខ្ញុំទៅខ្ញុំត្រូវតែជួយគាត់ធម្មតាគេជាមនុស្សអាក្រក់អាក្រក់ចំពោះឯងទៀតផងណែភីអ៊ីងណាណហើយចូលធម្មតាចង់គិតពីគេណាស់មែនទេឥឡូវចង់ជួយគេឲ្យមកធ្វើបាបឯងទៀតមែនទេបងនិយាយសមហេតុផលប៉ុន្តែខ្ញុំយល់ថាมันគួរសងសឹកឃើញស្លាប់ហើយមិនជួយនោះទេមែនទេហ៎ណែភីអ៊ីងឈប់និយាយតែត្រឡប់ទៅមើលពួកខ្ញុំតែអឺណែនាងណែនាងភីអ៊ីងនាងមកបាទជោគលាបងនៅទីនេះដែរប្រសានណាខ្ញុំមានការចង់រកបងរកខ្ញុំមានការអីប្រាំតើមើលខ្ញុំត្រូវគេចាប់ថាម៉េចនាងត្រូវគេចាប់តែហើយខ្ញុំត្រូវគេចាប់ម្យ៉ាងទៀតគេនិយាយថាជប់នេះឲ្យបងទៅព្រៃខ្មៅតែម្នាក់ឯងជាមួយពួកគេទៅពួកគេព្រមដោះលែងមនុស្សមកភីអ៊ីងនាងអត់អីទេខ្ញុំអត់អីទេអត់ទេខ្ញុំមិនសុខសប្បាយទេខ្ញុំគិតថាកូនប
ួកគេគឺសំដៅមករកបងខ្ញុំគ្រាន់តែជានុយដែលត្រូវពួកគេប្រើប្រាស់តែប៉ុណ្ណោះអេនាងមានតាក់ទងអីជាមួយបងប្រុសខ្ញុំដែរមិនបានជាគេយកនាងមកគម្រាមគាត់ចំណុចនេះខ្ញុំក៏មិនសូវយល់ដែរណាបើតែតោះទៅចាប់មនុស្សនោះយកមកដាក់តនកម្មសួរចម្លើយហើយទើបដឹងពីមូលហេតុពិតប្រាកដណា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 តាមនាងនិយាយឆ្អាតហើយណាខ្ញុំនិយាយមែនណានាងចង់កុហកអ្នកណាបើនាងពិតជាត្រូវគេចាប់មែនស្មានតែនាងអាចមកទីនេះបានណាអាយ៉ាខ្ញុំនាងស្មានតែខ្ញុំភ្លឺអីអូសំតោសំតោខ្ញុំរំលងមកវាក់ហើយពេញនាងធ្វើរឿងអត្រឹមត្រូវបន្តិចទៅបានណាអញនេះខ្ញុំនិយាយរំលងមួយវាក់សំខាន់ជាងគេតាពិតពួកគេចង់មកចាប់ខ្ញុំប៉ុន្តែគេចាប់ខុសតែចាប់បងស្រីខ្ញុំទៅវិញសំបងជួយបងស្រីខ្ញុំផងទៅបានទីស្អីគេក៏រញ៉េរញ៉ៃម្លេះតាអ្នកណាជាក្បាលជ្រូកបងស៊ីនពាក់កណ្ដាលអាត្រៀតយប់នេះបងទៅដែរទីបងស្រីគេសម្ដៅមករកខ្ញុំហើយខ្ញុំត្រូវទៅមានខិតកោហើយយោលោកមីតបលោកមីតបមានខិតកោលីហ្វូមិនអាចស្លាប់ទេឆាប់ប្រាំមកនិយាយទៅអ្នកណាចាក់អីមកគួរក្តៅក្រហាយមែនពួកឯងមិននិយាយតើក្នុងចិត្តរបស់យើងមើលមិនដឹងអីមើលទៅដើមឈើនេះរបស់មិនស្រាលទេបច្ចេកទេសតាមដានរបស់នាងនេះអន់ពេកហើយគឺបងសាច់ចំអោយខ្ញុំមិនចំសាច់ចំអោយនាងទេអញ្ចឹងនាងនិយាយទៅនាងតាមខ្ញុំធ្វើអីអ្នកណាតាមបងបងកុំសម័យខ្ញុំគ្រាន់តែឆ្លងកាត់តែប៉ុណ្ណោះទេឆ្លងកាត់ទេបាយកុហកណាស់ណានិយាយឬមិននិយាយអូយអូយខ្ញុំនិយាយខ្ញុំនិយាយខ្ញុំនិយាយនិយាយទៅខ្ញុំយកចិត្តទុកដាក់នឹងបងនាងយកចិត្តទុកដាក់នឹងខ្ញុំហ៎អីយ៉ាអូពួកមនុស្សអាក្រក់អស់នោះយកជីវិតខ្ញុំមកគម្រាមបងថែមទាំងណាប់បងឲ្យមកកន្លែងនេះទៀតខ្ញុំខ្លាចបងខ្ញុំខ្លាចនឹងណាសំទោសណាខ្ញុំធ្វើនាងឈឺហើយក្រោកឡើងមកអូអាយ៉ាអូយ
សំអាងលើនាងនាងគ្មានកម្លាំងកំហែងផងអាចជួយអ្វីខ្ញុំបានទៅអាយ៉ាបងផ្លេចហើយខ្ញុំមានរបស់នេះរបស់នេះបងជាអ្នកជូនខ្ញុំបើពួកគេពិតជាចង់ធ្វើអីបងមែននោះខ្ញុំឃើញម្នាក់ខ្ញុំចាក់ម្នាក់ភីងកបិតស្នៀតនេះនាងដាក់ជាប់នៅខ្លួនរហូតត្រៃហើយអេតតតតតកុំខ្វល់ថាខាងនោះមានខ្មោចមិនសាច់អីឲ្យតែយើងទាំងពីរអ្នកបកាកស្មាគ្នាប្រយុទ្ធប្រកាសជាធ្វើឲ្យគេភ័យរត់បាត់តណែភីងនាងមិនអទឹកចិត្តល្អរបស់នាងខ្ញុំអរគុណហើយប៉ុន្តែទោះជាយ៉ាងណាក៏ខ្ញុំមិនអោយនាងទៅផ្សងគ្រោះថ្នាក់ជាមួយនឹងខ្ញុំដែរនាងដេញមួយសបកសិនទៅកំព្រួយណាខ្ញុំប្រកាសជាត្រឡប់មកវិញទេThank you.